សម្តេចប៉ូលហ្វ្រង់ស៊ីស្កូបានថ្លែងអំណរគុណជាពិសេសទៅកាន់អស់ទីភ្នាក់ងារជំនួយនានានៅអាមេរិកឡាទីនដែលពួកគេមិនដែលភ្លេចឬបោះបង់សកម្មភាពមនុស្សធម៌នៅក្រោមអត្តសញ្ញាណជាគ្រីស្ទបរិស័ទសារដ៏មានអត្ថន័យនេះត្រូវបានផ្ញើដោយសម្តេចប៉ាបតាមរយៈសារមួយច្បាប់ដែលទ្រង់បានផ្ញើទៅកាន់កិច្ចប្រជុំរបស់ក្រុមបណ្ដាញអង្គការសង្គមស៊ីវិលនិងស្ថាប័នជំនួយរបស់គ្រីស្ទបរិស័ទនៅតំបន់អាមេរិកឡាទីនដែលបានជួបជុំគ្នានៅក្នុងវ៉ាទីកង់កាលពីចុងសប្តាហ៍មុននេះឱកាសនោះសម្តេចប៉ាបមានបន្ទូលរំលឹកពួកគេនឹងវិតម្លៃខ្ពស់ចំពោះការងារមនុស្សធម៌ដែលពួកគេបានបំពេញកន្លងមកនៅក្នុងនាមជាអង្គការមនុស្សធម៌នៅក្នុងតំបន់សម្តេចប៉ាបានបន្ទូលថាអាមេរិកឡាទីនជាតំបន់ដែលកំពុងតម្រូវឲ្យមានសាមគ្គីភាពប្រកបដោយទស្សនៈវិជ្ជមានចំពោះទីតាំងភូមិសាស្ត្រដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ជនក្រីក្របំផុតនិងត្រូវបានគេមិនសូវរវីរវល់បំផុតនៅក្នុងសង្គមសម្តេចប៉ាបានបន្ទូលទៀតថាកិច្ចការមួយក្នុងចំណោមកិច្ចការរបស់បណ្ដាស្ថាប័នទាំងអស់គឺការគាំទ្រហិរញ្ញវត្ថុដល់គម្រោងការផ្សព្វផ្សាយនិងដល់ស្រ័យស្ថាប័នបន្ទាន់និងលើកកម្ពស់សកម្មភាពសំខាន់ៗសម្រាប់ប្រជាសហគមន៍នៅក្នុងតំបន់ពង្រឹងសុខភាពនិងបេសកកម្មមនុស្សធម៌របស់ពួកគេ